សូមអនុញ្ញាតគ្រប់ជំនួយសួរប្រិមត្តទូរទស្សន៍អ្នកជនកំពុងតែទស្សនាការផ្សាយរបស់ស្ថានីយ៍ទូរទស្សន៍កងយុទ្ធពលខេមរៈភូមិន្ទប៉ុស្តិ៍5ជាទីគោរពនិងអជាទីមេត្រីសូមស្វាគមន៍មកកាន់កម្មវិធីចែកគ្នាមើលC&C យើងតែងតែអញ្ជើញយកមិនគិតយុមកពីបណ្ដាក្រុមមជ្ឈដ្ឋានផ្សេងៗហើយយើងនឹងជ្រើសរើសយកប្រធានបទមួយដែលតាក់ទងជាមួយនឹងសមិទ្ធផលក៏ដូចជាស្នាដៃរបស់វាគ្មិនគិតយុផ្ទាល់តែម្ដងដែលយើងនឹងធ្វើការផ្សាយជូនទស្សនានៅរៀងរាល់ព្រឹកថ្ងៃអាទិត្យវេលាម៉ោង10ដល់ម៉ោង11យប់ហើយវាគ្មិនគិតយុនៅក្នុងថ្ងៃនេះយើងនិយាយអំពី អំណានតែម្ដងសម័យមុនយើងតែងតែទិញសៀវភៅពីបណ្ណាល័យពីវណ្ណាគារមកអាននៅក្នុងផ្ទះហើយដោយសារតែបច្ចេកវិទ្យាកាន់តែទំនើបទៅបងប្អូនប្រជាពលរដ្ឋអាចអានសៀវភៅបានគ្រប់ពេលវេលាគ្រប់ទីកន្លែងតាមរយៈទូរស័ព្ទដៃបានអញ្ចឹងបងប្អូនដែលចង់អភិវឌ្ឍខ្លួនតាមរយៈការអាននឹងកុំភ្លេចតែថ្ងៃនេះ យើងបានដឹងហើយថាការសិក្សាគឺជារឿងមួយដែលមនុស្សគ្រប់រូបមិនអាចខ្វះបាននោះទេហើយការសិក្សានេះទៀតសោតមិនមែនត្រឹមតែសិក្សាដោយខ្លួនឯងឬក៏សិក្សានៅក្នុងសាលាបានគ្រប់គ្រាន់នោះទេការសិក្សាស្រាវជ្រាវនោះទៀតសោតគឺយើងអាចរកប្រភពពីការអានសៀវភៅឬក៏អាចស្រាវជ្រាវតាមប្រព័ន្ធអេឡិចត្រូនិកផ្សេងៗកាលពីមុនបើសិនជាយើងចង់អានសៀវភៅឬក៏ស្វែងរកព័ត៌មានមួយចំនួន យើងទៀមទាបណ្ណាល័យដែលជាប្រភពនៃបណ្ដុំសៀវភៅទាំងអស់នោះប៉ុន្តែបច្ចុប្បន្ននេះគឺកាន់តែមានភាពងាយស្រួលដោយសារតែយើងមានបណ្ណាល័យអេឡិចត្រូនិកចង់ដឹងថាតើបណ្ណាល័យអេឡិចត្រូនិកនេះមានលក្ខណៈសម្បត្តិយ៉ាងណាខ្លះនោះហើយគន្លឹះសំខាន់ៗក៏ដូចជាអត្ថប្រយោជន៍នៅក្នុងការប្រើប្រាស់បណ្ណាល័យអេឡិចត្រូនិកនេះនិងគន្លឹះសំខាន់ៗសម្រាប់អ្នកដឹកនាំសម័យថ្មីតើត្រូវមានអ្វីខ្លះនោះ នៅក្នុងថ្ងៃនេះនឹងមានវាគ្មិនមួយរូបដែលលោកនឹងចូលមកបកស្រាយតកតងជាមួយនឹងចម្ងល់ទាំងអស់នេះនៅក្នុងកម្មវិធីចែកគ្នាមើលឬសៀនស៊ែរសូមប្រិមត្តទស្សនិកជនអញ្ជើញតាមដានទស្សនាដូចតទៅ តើគុំប្រិមត្តមកកាន់វគ្គកិច្ចសម្ភាសឬក៏វគ្គថកសូនៅក្នុងកម្មវិធីចែកគ្នាមើលC&C សម្រាប់ថ្ងៃអាទិត្យនេះជម្រាបជូនផងដែរថាកម្មវិធីរបស់យើងមានធ្វើការផ្សាយជូនទស្សនានៅរៀងរាល់ព្រឹកថ្ងៃអាទិត្យ នៅវេលាម៉ោង9:30នាទីដល់ម៉ោង10:30ព្រឹកបើសិនជាប្រិមត្តខកខានទស្សនានាពេលនេះមិនធ្វើទេយើងមានធ្វើការផ្សាយឡើងវិញជូនទស្សនាផងដែរនៅរាត្រីថ្ងៃអង្គារវេលាម៉ោង10ដល់ម៉ោង11យប់ផងដែរប្រិមត្តតែបានជ្រើសរើសថាកម្មវិធីរបស់យើងតែងតែបានអញ្ជើញនៅវាគ្មិនគិតយុមកពីបណ្ដាក្រុមមជ្ឈដ្ឋានផ្សេងៗហើយយើងបានជ្រើសរើសយកប្រធានបទដែលតកតងនៅសមិទ្ធផលដូចជាស្នាដៃរបស់វាគ្មិនគិតយុនីមួយៗមកចែករំលែកនៅក្នុងកម្មវ
កិត្តិយសមួយរូបទៀតតាក់ទងជាមួយនឹងប្រធានបទថ្មីផងដែរជម្រាបជូនតែម្ដងថ្ងៃនេះយើងនឹងជជែកគ្នាអំពីប្រធានបទនោះគឺបណ្ណាល័យអេឡិចត្រូនិកនិងកលិសសំខាន់សម្រាប់មេដឹកនាំសម័យថ្មីមុននឹងទៅដល់សំដួលចម្លើយនឹងវាវត្តមានរបស់វាគ្មានកិត្តិយសយើងក៏សូមណែនាំប្រភេទជាសារាគ្រប់ជាមុនសិនបាទប្រិមិត្តនេះគឺជាប្រភេទសារាគ្រប់ប្រើសម្រាប់តែមនុស្សចាស់និងមនុស្សពេញវ័យទេបាទមានប្រសិទ្ធភាពគឺព្យាបាលអាការៈគ្រុនក្តៅនិងឈឺក្បាលយ៉ាងមានប្រសិទ្ធភាពបាទបន្ទះនេះមាន10គ្រាប់បន្ទះនេះមានចំនួន4គ្រាប់ប្រិមិត្តអាចជ្រើសបានទៅតាមចំណង់ចំណូលចិត្តហើយមានលក់នៅតាមបណ្ដាអសស្ថានទូទាំងប្រទេសកម្ពុជានេះយើងបាទហើយយើងក៏មិនភ្លេចអនុញ្ញាតអរគុណផងដែរអ្នកដែលបានឧបត្ថម្ភកម្មវិធីរបស់យើងនៅក្នុងវគ្គដំបូងនេះបាទសូមអរគុណទៅដល់ TV5 បន្ថយផ្ដាសាយដែលមានអាការៈហៀសម្បោឈឺក្បាលTV បន្ទះពណ៌បៃតង
chăng cầm ao bề mặt tận tầng rồng chạm dù nó cứ viết không biết kiện dù thay đi cứ chia nè này dương sôm bằng hàng chuồn tạm lòng chia và thăm sôm chỉ biết số luôn bà cứ sôm chỉ biết số và sau cùng một cái là với tư cách chạy khi mưa được cô xiên xe là bỏ học bỏ lịch làm là bỏ dương bài hơi chia làm bông sôm ở lúc này nó mua hàng tuần tí ba chập bon và cọp càng như vậy khác tất cả việc tuần đi chôn của bông thái tu sơn này cam thì bao giờ mà sôm chỉ bà ở con bà cứ sôm group chỉ biết số tu sơn đi chôn chỉ biết thế, tôi xin được đại công phong đã tạm đàn tôi xin được tạm cái chợ tụ tụ, con chưa tập làm đã phụ mình poly pram, nâng cam vị thi suy yên xé, chuyện bát chung chia đi ná, sập ngay chuyện bát cái chi thập phần đất bản là lại lệ tình đấy, đại miền chung thật cầm đất ép nâng chia bờ thiên cầm bậc sao vị ba, rồi bọc cầm hôn idea stream ấy global co ltd, à tới tại background lúc chia nét thuốc cái kia được co thọ bờ oxy đã muốn nâng châu đó là electronic app này mà. Bà, tạm bất tới khi mà cứ chỉ kẻ dụ nó không cầm hôn MPS. Bà. Trading của LTD để chỉ cầm hôn nom chỗ chạy chạy bạc đặc hợp sắp xài bệnh trạm khả năng thúng nó không để trên trạm Campuchia. Bà. Hay khi mà có chỉ sử dụng chức cầm bậc xa vị bán nó không cầm hôn BNG Piling để dùng biến sử dụng cầm bọc cực, khuôn cực. Cái đồ chỉ phần lật xó cực hay cực cùng nó không để trên trạm Campuchia được khả năng. Bà. Hay khi mà có chỉ mà cha. Mà chạm đôi thay tóm dân dân mà cả lại phòng đá hay dựa về phía nam trong rồi đi khi mà bạn cao là người cầm hôn thầm mấy mối tiết để chúng một thay idea stream ở global của ở thị đi để miền bột sản phẩm cái gì bạn nào lại lại tình này cũng nên em đi bà bà lấy gì chụp mà đo là bạn nào lại lại tình này đoàn tới bà mua hai đấy bạn nó khơi chập đau mà bận bận bạn nào lại lại tình này làm bà mình tên tới khi ông bằng cao bạn nào lại lại tình này đi cao là máu cứ đời xa khi ông mới khởi thành bắt tay Campuchia bao nhiêu thật nó không nằm nạ cả để miền cả bị vọt bằng riêng chim ran lực lượng bị sai bằng lúc bị sai bị chạy Campuchia bạn đã tuân thì yang tầm khăn mình tên trong bản lực cầm phu sự tập hiệp càng nghĩa người ta mà đã có xuống thập ban on cấp hiệp chỉ một cam và đôi chia chỉ có tụ tập phòng đài đời mới khởi thành bắt chạy Campuchia việc có bông khai tôi chỉ cho là còn mùi và gọp đời sự tập hiệp một cá chô luôn chấm này bị vọt thông thiên mà lúc cả đôi chia xét được cách sân cung chia phòng đài lúc được khiêm bạn bạn room khi bạn cài là người một bạn app tham gia mới được có dạng ai gì bạn là chỉ library bạn là lại tận đây cập nhật app này là một tên mặt đó. Thoát pin một mắt thưa cả như chỉ nè này pun này đại tiếp bạn cho chất ở bằng cài hay chỉ library này là bạn. Bà mình tên đó khi ông có chỉ nè này pun sẽ phải hành một thọ. Oh, bà có phần lệ sao bớt suốt suốt prep này nè bạn. Bà xong trình tỏ cho bạn. Bà hay pin muốn bây giờ vậy từ đó biết thà bạn là lấy cái dương trong sầm đầu từ cái hào thà. Tì cái lại mùi nơi tam sở la riêng bà chẳng tới tì cái lại mùi để có một bộ đông tôi đòi cùng rong tên ở đây ai có xa rồi phơi mê riêng chỉ tràn để sợ vì sợ dụ bị chôn dạ cơn cái đôi chỉ xa thiên ạ chôn nó còn ai từ thơ ca sắc xa sao chiếu nó tuy nụp to để mà đó để lấy bà nà lại lấy tình ấy câu vì mình khó khăn và màn đây còn ta bà nà lại lấy tình ấy vì miền phiếp nghi xua thoảng tha sợ thì sợ dụ chôn dạ cơn cái đôi chỉ xa thiên ạ chôn còn ai thơ ca sắc xa phi chầm ngay tam dạng nạp chạy của chìa bên đây ta còn ai án có bán đập có bán tam tu sạp bỏ cọt to tại một đòn đây vì miền phía người xưa trở nên bề lý có ai thơ ca sắc xa bàn cục bê nâng cục đi cả lấy hay với sọp từ nước phía chuyên lươn này sẽ mày cao phải chạy cạo chia này anh bà vận này hai cô bầm non xin tiết đại bằng ca library em đi lang miền cô bầm non chui ở bảy khla tới tìm mua dương cả lấy khơi tha nhưng mình tới ngày biết được chưa là bạn buôn phèm chăn muốn đó nè miền này nippon chia ra nè bạn nippon và phê phê chia ra đó nè hay nè khác có quạt từ tour ban ca còn tour ở chân tư nè khác có quạt ôn từ ip co kho cổ kho ngô ở chân tư miền đăng phi bánh hà ở tây hay cô cùng đón này app live về đấy cứ ban là cho room chẳng này với khác là bay tour tour này nippon thành ăn bà thật là con ông cô ông nón muối con ông chim nào ông cô ông nón sập khăn thằng bầy bạc nhom biến đổi bầy nó bà biến đổi bầy cô ông nón ti muối bạc nhom nó cứ dùng cho ruộng lực thực chất chấm ruộng thực chất có đôi chỉ bằng phô ở chỉ bột khmai dương chỉ bị xét sơ thì xét dụ chun xạ cân có đôi chỉ xa thiên hạ chun nó ỏi phụ quạt chập đam sờ lạnh cả an sờ phơi bài tam dạ bản lai lệ tận địch bao dương đi cứ bị chui bắt đầu phim người xuôi mình tên đôi khi bạn lực lại khẳng lời chứ cứ phụ quạt ai thực ra sạc xa sau chiều liên sột bán cục bê cục bê liền tầng ó tạm giờ tu sạp bỏ quạt hơi vị trí cả lại mũi đại phẩm môn phát đông thật đòi cái hào thật chỉ clang stock tên ảnh ấy clang stock chìm này đang đó thông mũi này về nà cốt để phụ quạt ai xoay như rộp đùm nọ xa rái bánh hạp chôm có đôi chì bọt bị sao chìm này đang xê nó không luôn đang bây dục mà ăn ở vọt nó không thành phép chiều cam
របស់ពួកគាត់ផ្ទាល់តែម្ដងគោលបំណងទី2គឺសំខាន់មែនទែនហើយវាឆ្លើយតបទៅនឹងសំណួររបស់លោកដែលបានសួរមកមិញនេះគឺយើងចូលរួមលើកស្ទួយស្នាដៃអ្នកនិពន្ធក្នុងស្រុករបស់យើងតាមរយៈឲ្យពួកគាត់មានប្រភពចំណូលមួយផ្នែកទៀតដោយការដាក់លក់សៀវភៅរបស់ពួកគាត់នៅក្នុង mobile app បណ្ណាល័យអេឡិចត្រូនិកនេះតែម្ដងអ្វីដែលគាត់ទទួលបានគឺចំណូលរបស់ពួកគាត់គឺ passive income ហើយមួយទៀតគឺអ្នកនិពន្ធគាត់ទទួលបានភាពល្បីល្បាញទាំងនៅក្នុងស្រុកនិងសកលលោកផងដែរតាមកន្លែងនេះខ្ញុំសូមបើកបួងកញ្ចក់បន្តិចដែរដោយសារយើងមានការសហការជាមួយសមាគមបញ្ចូលសម្លេងកម្ពុជានៅក្នុងការដាក់បញ្ចូលសៀវភៅទាំងអស់ដែលជាស្នាដៃកម្មសិទ្ធិបញ្ញារបស់អ្នកនិពន្ធក្នុងស្រុករបស់យើងនឹងទៅជា audiobook មានន័យថាយើង record សម្លេងទាំងអស់នៅក្នុងសភៅហ្នឹងទៅជា audiobook ដើម្បីឲ្យសិស្សនិស្សិតក៏ដូចជាសាធារណជនគាត់អាចងាយស្រួលអានក៏បានស្ដាប់ក៏បានហើយមានបកប្រែទៀតទៅជាចិននិងអង់គ្លេសទៀតអញ្ចឹងហើយអ្នកនិពន្ធគាត់សប្បាយចិត្តមែនទែនដោយសារមិនត្រឹមតែគាត់ទទួលបានប្រាក់ចំណូលទេគាត់ទទួលបានភាពល្បីល្បាញទាំងនៅក្នុងស្រុកនិងសកលលោកផងដែរពិសេសណាស់បាទហើយអ្វីដែលគាត់ធ្លាប់ជួបបញ្ហាពីមុនអ្នកនិពន្ធគាត់តែងតែត្អូញត្អែហើយខ្ញុំជឿជាក់ថាអ្នកនិពន្ធភាគច្រើនគឺគាត់និយាយដូចគ្នាបាទឆ្លងកាត់តាមបទពិសោធន៍ដែលខ្ញុំធ្លាប់ជួបពួកគាត់កន្លងមកគឺគាត់តែងតែនិយាយថាសភៅគាត់លក់ដាច់តែលក់ដាច់អស់លុយបោះពុំបន្តទៀតដែរបាទវាជារឿងមួយដែលអ្នកនិពន្ធណាក៏ជួបដែរគឺអ្នកនិពន្ធចំណាយពេលលឿនច្រើនមែនទែនទៅលើការនិពន្ធចងក្រងរៀបរៀងសភៅឡើងមកបន្ទាប់ពីការចំណាយពេលលឿនដល់ច្រើនហ្នឹងគាត់ត្រូវចំណាយថវិកាផ្ទាល់ខ្លួនក្នុងការបោះពុំផ្សាយបន្ទាប់ពីការចំណាយថវិកាហើយគាត់ត្រូវចំណាយពេលមួយសាទៀតដើរដាក់លក់សភៅរបស់គាត់នៅតាមតូបលក់សភៅក៏ដូចជាបណ្ណាគារផ្សេងផ្សេងអីចឹងទៅបាទអញ្ចឹងគាត់ថាការលក់របស់តូបលក់សភៅក៏ដូចជាបណ្ណាគារគេឲ្យតាមដំណាក់កាលឬក៏ទៅតាមបរិមាណនៃការលក់បាទអញ្ចឹងហើយធ្វើឲ្យចំណូលដែលគាត់ទទួលបានហ្នឹងវាបាទធ្វើឲ្យគាត់អត់សល់ធំដុំអីទេអញ្ចឹងបានមកអស់ធ្វើឲ្យគាត់អស់ទាំងទឹកចិត្តក្នុងការបោះពុំបន្តហើយគាត់គ្មានទាំងធនធានក្នុងការបោះពុំបន្តទៀតផងដែរហើយវាជាហេតុផលដែលធ្វើឲ្យអ្នកនិពន្ធក្នុងស្រុកយើងគាត់មានការបាក់បាក់ចិត្តបាទអ្វីដែលខ្ញុំកំពុងធ្វើនេះគឺលើកស្ទួយគាត់ខ្លាំងមែនទែនដោយសារយើងក្រៅពីការបង្កើតប្រភពចំណូល passive income តកូនតចៅដល់គាត់ហើយគឺយើងប្រម៉ូទគាត់លើកស្ទួយគាត់តាមរយៈការដែលយើងសម្ភាសគាត់នៅក្នុង TV online ជាដើមដើម្បីឲ្យ fan របស់គាត់អ្នកដែលគាំទ្រសភៅរបស់ពួកគាត់បាទឃើញមុខអ្នកនិពន្ធពួកកន្លងមកគឺអត់មានអ្នកណាសូវអើពើទៅលើអ្នកនិពន្ធរបស់យើងប្រហែលទេបាទភាគច្រើនសិស្សអីគាត់ឃើញសភៅគាត់អានសភៅគាត់ឃើញឈ្មោះក្នុងសភៅប៉ុន្តែគាត់អត់ស្គាល់មុខអ្នកនិពន្ធបាទអញ្ចឹងវាជាវេទិកាមួយបង្ហាញទៅដល់សាធារណជនក៏ដូចជាសិស្សនិស្សិតអីដើម្បីបង្ហាញពីឧត្តមភាពរបស់គាត់បង្ហាញពីស្នាដៃរបស់គាត់ទៅកាន់ពួកគាត់ហើយលើសពីនេះទៅទៀតយើងក៏មានកម្មវិធីការប្រកួតប្រជែងអ្នកនិពន្ធជំនាន់ថ្មីដែលមានការទទួលស្គាល់ក៏ដូចជាលើកពានរង្វាន់ផ្តល់ប្រាក់ឧបត្ថម្ភឲ្យផ្សេងផ្សេងពីបណ្ណាល័យអេឡិចត្រូនិកក៏ដូចជាការទទួលស្គាល់ពីអ្នកនិពន្ធជើងចាស់អញ្ចឹងហើយវាជាកិត្តិយសរបស់ពួកគាត់មួយដ៏សំខាន់ផងដែរហើយពួកគាត់សប្បាយចិត្តរីករាយក្នុងចិត្តមែនទែនដែលពួកគាត់ឬព័ត៌មានមួយនេះផងដែរហើយគោលបំណងទី3របស់ខ្ញុំបាននេះគឺយើងចូលរួមមកផ្នែកផងដែរក្នុងការអភិវឌ្ឍវិស័យអប់រំបែប Digital ឲ្យមានភាពល្អប្រសើរឡើងថែមមកកម្រិតទៀតក៏ដូចជាចូលរួមអភិវឌ្ឍធនធានមនុស្សប្រទេសកម្ពុជាយើងមកកម្រិតទៀតផងដែរបាទកន្លែងនេះខ្ញុំសូមបន្ថែមតិចទៀតដែរបាទវាយើងក៏លើកទៅមើលទស្សនៈក៏ដូចជាការយល់ឃើញរបស់ប្រជាពលរដ្ឋខ្មែររបស់យើងចំពោះការអានសភៅបាទនៅមានកម្រិតឡើយហើយវាជាហេតុផលមួយដែលខ្ញុំបង្កើតវាឡើងបាទគឺប្រទេសដែលគេជឿនលឿនមកចំនួនធំនៅលើភពលោកប្រជាពលរដ្ឋរបស់គេតែងតែនិយមចូលចិត្តការអានសៀវភៅដូចបងបានដឹងស្រាប់ហើយយើងឃើញបរទេសបាទសូម្បីតែដំណើរលំហែកំសាន្តរបស់គេក៏គេកាន់សៀវភៅនៅជីងហឹងយោតងឲ្យដែរអញ្ចឹងហើយខ្ញុំឃើញថាប្រជាពលរដ្ឋរបស់គេគឺតែងតែនិយមចូលចិត្តការអានសៀវភៅពួកគេចាត់ទុកការអានសៀវភៅជាផ្នែកមួយដ៏សំខាន់នៃការអភិវឌ្ឍចំណេះដឹងរបស់ពួកគេហើយលើសពីនេះទៅទៀតគឺគេចាត់ទុកជាការកំសាន្តអារម្មណ៍ផងដែរបាទហើយវាមិនមែនជាហេតុផលដែលចម្លែកអីទេដែលធ្វើឲ្យប្រទេសរបស់គេមានការអភិវឌ្ឍក៏ដូចជាសេដ្ឋកិច្ចឬចម្រើនបានយ៉ាងឆាប់រហ័សដោយសារតែប្រទេសរបស់គេសម្បូរទៅដោយប្រជាពលរដ្ឋដែលមានធនធានបាទ
បាទហើយធនធានដែលខ្ញុំលើកឡើងនេះគឺចង់សំដៅទៅលើធនធានចំណេះដឹងឯងប៉ុណ្ណាបាទអញ្ចឹងហើយវាអត់ខុសអីពីប្រសាសន៍របស់ថ្នាក់ដឹកនាំរបស់យើងក៏ដូចជាថ្នាក់ដឹកនាំនៅបណ្ដាប្រទេសជឿនលឿនដែលគាត់លើកឡើងថាប្រសិនបើចង់អភិវឌ្ឍប្រទេសមួយឲ្យមានភាពរីកចម្រើនខ្លាំងក្លាបានគឺចាប់ផ្ដើមចេញពីការអភិវឌ្ឍធនធានមនុស្សប្រទេសនោះជាមុនសិនអញ្ចឹងហើយបាទខ្ញុំគិតថាក្នុងនាមយើងជាកូនខ្មែរមួយរូបយើងចង់ជួយខ្លួនឯងអភិវឌ្ឍខ្លួនឯងចង់ជួយបងប្អូនយើងជួយមិត្តភ័ក្តិយើងជួយក្រុមគ្រួសារយើងក៏ដូចជាជួយសង្គមជាតិយើងនិងប្រទេសជាតិយើងគឺចាប់ផ្ដើមចេញពីការអភិវឌ្ឍចំណេះដឹងខ្លួនយើងជាមុនសិនបាទប៉ុណ្ណាអញ្ចឹងនៅចង់សួរមួយទៀតតែម្ដងតើបច្ចុប្បន្នប្រភេទសៀវភៅណាខ្លះដែរដែលលោកបានដាក់ចូលទៅក្នុង library របស់យើងនេះបាទបាទយើងមានប្រភេទសៀវភៅច្រើនហើយបច្ចុប្បន្នដែលមាននៅក្នុង mobile app នឹងស្រាប់គឺយើងមានប្រភេទជាសៀវភៅបណ្ដុះសហគ្រិនភាពបាទបាទសភើពាក់ព័ន្ធជាមួយនឹងការលក់និងទីផ្សារសភើពាក់ព័ន្ធជាមួយនឹងសេដ្ឋកិច្ចរញ្ញវធសភើនយោបាយតំណងការបរទេសក៏ដូចជាសភើប្រឡំលោកផងដែរហើយយើងមានបែងចែកជា category មួយមួយផ្សេងផ្សេងពីគ្នាដែលវាងាយស្រួលមែនទែនសម្រាប់មិត្តអ្នកអានគាត់អាចធ្វើការ search បានដោយឧទាហរណ៍ថាវៃអសកមានកិច្ចសន្យាអីចឹងទៅសភើកិច្ចសន្យាអីចឹងទៅ call គោឬក៏គាត់អាច search ឈ្មោះអ្នកនិពន្ធក៏បានដែរអញ្ចឹងវាមានភាពងាយស្រួលសម្រាប់ពួកគាត់ហើយនៅវគ្គបន្ទាប់យើងនឹងសួរទៅកាន់វាគំនិតគេយកតាក់ទងជាមួយនឹងបណ្ណាល័យ app បណ្ណាល័យ electronic នេះជាបន្តទៅទៀតហើយបងប្អូនដែលកំពុងតែទស្សនាតាមរយៈបណ្ដាញសង្គមក៏ផ្លិចជួយ share សូដែលកំពុងតែ live ផ្ទាល់តាមរយៈ Facebook នេះផងដើម្បីនឹងបងប្អូនយើងនៅឯនីសមុទ្រក៏គាត់ចង់ឃើញដែរអញ្ចឹងយើងចែករំលែកបាទគាត់តែ share មួយមិនអស់ថ្មទេហើយខ្ញុំជឿជាក់ថាបងប្អូននឹងរីករាយក្នុងការទទួលបាននូវចំណេះដឹងទាក់ទងជាមួយនឹងប្រធានបទថ្ងៃនេះផ្ទាល់ផងដែរពីកម្មវិធីសូមអនុញ្ញាតសម្រាប់មួយភ្លេសសិនបាទស្វាគមន៍ប្រិមិត្តមកកាន់វគ្គទី2នៅក្នុងកម្មវិធីចែកគ្នាមើល CNCR យើងកំពុងតែជជែកគ្នាអំពីប្រធានបទបណ្ណាល័យអេឡិចត្រូនិកបាទហើយយើងក៏សូមអរគុណអ្នកដែលបានឧបត្ថម្ភកម្មវិធីនៅក្នុងវគ្គទី2នេះផងដែរសូមអរគុណទៅដល់ទឹកពិសាបរិសុទ្ធលីយ៉ុងបាទលីយ៉ុងបរិសុទ្ធជីវិតស្រស់ថ្លាប្រិមិត្តដឹងទេថាកែអានគឺជាកត្តាសំខាន់សម្រាប់អភិវឌ្ឍផ្នែកកម្រិតដូចជាចំណេះដឹងផ្ទាល់ខ្លួនតែម្ដងដូច្នេះមនុស្សគ្រប់រូបដែលគាត់បានសេចក្តីសុខច្រើនច្រើនគឺភាគច្រើនគឺគាត់ជាអ្នកពូកែអានហ្នឹងតែម្ដងហើយបុគ្គលដែលគាត់ទទួលបានលទ្ធផលសេចក្តីសុខសុភមង្គលគឺភាគច្រើនគឺគាត់រើសយកប្រវត្តិថ្នាក់ដឹកនាំទាំងជាតិនិងអន្តរជាតិណាមួយដែលគាត់ស្រឡាញ់ចូលចិត្តហើយគាត់ចូលទៅមើលតាបុគ្គលពីក្មេងធ្វើអីធំតិចធ្វើអីគាត់ទៅជួបបញ្ហាខ្លះគាត់ទៅយកបទពិសោធន៍ហ្នឹងហើយគាត់យកមកអភិវឌ្ឍខ្លួនហើយបុគ្គលជាច្រើននៅក្នុងប្រទេសយើងគឺទទួលបានលទ្ធផលចេញពីការអានហ្នឹងតែម្ដងប៉ុន្តែក៏យើងដេញតាមសម័យកាលដោយវាគ្មិតគេយល់បានបញ្ជាក់ការពីវាខាងដើមហើយគឺការអានវាទៅតាមសម័យកាលសម័យមុនគឺយើងអត់មានទូរស័ព្ទប្រើទេគឺយើងត្រូវការអានសៀវភៅហ្នឹងគឺទៅតាមស្លឹករឹតទៅតាមគម្ពីរតាមវត្តអារាមលក្ខណៈហើយមានប្រើភ្លើងធូបរហូតដល់អំពូលម៉ែកនេះតែម្ដងអញ្ចឹងវត្តវាជូចត់នេះជូចត់បាទប៉ុន្តែដោយសារដេញសម័យកាល Digital នេះគឺបង្កើតជា Electronic ជួមមកគឺតម្រូវទៅតាមតម្រូវការរបស់មនុស្សមនុស្សគឺចំណាយពេលវេលាជាច្រើននៅលើប្រព័ន្ធទូរស័ព្ទដៃគឺ Digital ហ្នឹងតែម្ដងដូច្នេះយើងដេញដើម្បីឲ្យមនុស្សចង់អានសៀវភៅគឺសម្រាប់អ្នកដែលគាត់រវល់ក៏គាត់នៅតែអាចអានបានដែរមិនចឹងលោកបាទបាទអញ្ចឹងសូមឲ្យលោកបាទជាឌីណែនេះគឺបញ្ជាក់បន្តិចតើធ្វើដូចម្ដេចដើម្បីទទួលបាន library នេះចូលមកក្នុងទូរស័ព្ទដៃឬក៏ផ្សេងផ្សេងបែបវិធីប្រើប្រាស់បាទបាទ mobile app e-library បណ្ណាល័យអេឡិចត្រូនិកនេះគឺយើងមានដាក់នៅក្នុងដំណើរការ iOS ហើយនិង Android ដែលសិស្សនិស្សិតយុវជនសហគ្រិនក៏ដូចជាសាធារណជនក៏អាចធ្វើការ download ចាប់ពីពេលនេះតទៅបានគឺប្រសិនបើពួកគាត់ប្រើប្រាស់នៅប្រភេទទូរស័ព្ទ iOS គាត់ចូលទៅកាន់ App Store App Store រួចគាត់ search search ពាក្យថាគំនិតគំនិតបាទវាអក្សរគំនិតតែជាអក្សរអង់គ្លេសទេបាទអញ្ចឹងហើយគាត់អាចធ្វើការទាញយកបានបាទហើយបន្ទាប់ពីទាញយកបានហើយគាត់ត្រូវការ login ចូលក្នុង account ហ្នឹងតាមរយៈការវៃលេខទូរស័ព្ទរបស់គាត់បញ្ចូលនោះគាត់នឹងអាចប្រើប្រាស់បានហើយប្រសិនបើប្រិមិត្តទស្សនិកជនក៏ដូចជាសាធារណជនហ្នឹងគាត់ប្រើប្រាស់ប្រភេទ Android គាត់អាចចូលទៅកាន់ Play Store រួចធ្វើការ download និងវៃលេខទូរស័ព្ទដូចគ្នាគាត់នឹងអាចប្រើប្រាស់ mobile app e-library បានហើយក្នុងនោះគឺសភៅដែលយើងដាក់លក់គឺជាប្រភេទសភៅដែលជាស្នាដៃកម្មសិទ្ធិបញ្ញារបស់អ្នកនិពន្ធក្នុងស្រុកក្រៅពីនោះកម្រងតិន្នន័យឯកសារជាច្រើន
សូម្បីតែគម្រូកិច្ចសន្យាចរណៈទ្រព្យគឺមានទាំងអស់កិច្ចតាំងពីកិច្ចសន្យាទិញលក់ផ្ទះជួលផ្ទះជួលដីកិច្ចសន្យាការពៀប្រាក់កម្រៃជើងសារសម្រាប់អ្នកអូស៊ីកោកជេកិច្ចសន្យាសហការអូស៊ីជួលហ៊ុនគ្នាកិច្ចសន្យាចងការប្រាក់អីគឺមានទាំងអស់ហើយសុទ្ធតែជាគម្រូអញ្ចឹងមានន័យថាកន្លងមកខ្ញុំឃើញមានបញ្ហាច្រើនចាជីវកម្មគាត់ជួបគ្នានៅហាងកាហ្វេគាត់ទិញដីគាត់កក់ផ្ទះគាត់ដីធ្លីគាត់ជួលឃ្លាំងអីចឹងគាត់អត់ដឹងថាទម្រង់បែបបត់នេះបាទគាត់អត់ដឹងហ្វមណាសេហ្មងអញ្ចឹងគាត់អាចចូលមើលក្នុងហ្នឹងព្រីនចេញភ្លាមភ្លាមធ្វើការបានតែម្ដងវ័យឈ្មោះតសេឈ្មោះបញ្ចូលធ្វើការបានតែម្ដងហើយទៅមុខទៅដោយសារខ្ញុំមានដៃគូសហការនៅក្នុងការធ្វើគេហៅថា print anywhere anytime មានន័យថាម៉ាស៊ីន print ហ្នឹងគឺក្រុមការងាររបស់ខ្ញុំដើរដាក់គ្រប់ទីកន្លែងបាទបាទជាដៃគូមិនមែនជាក្រុមការងារគាត់ដាក់គ្រប់ទីកន្លែងនៅហាងកាហ្វេដូចទូ ATM អញ្ចឹងដើម្បីផ្ដល់ភាពងាយស្រួលសម្រាប់សហគ្រិនទូទៅម្ចាស់អាជីវកម្មក៏ដូចជាសិស្សនិស្សិតអីដែលគាត់ទៅធ្វើការនៅហាងកាហ្វេគាត់ត្រូវការ print អីអីហ្នឹង print ចេញពី e-library របស់ខ្ញុំក៏បានដែរបាទដោយសារយើងមាន corporate ជាមួយគ្នា e-library ជាមួយនឹង print anywhere anytime ហ្នឹងមានន័យថាគាត់ដូចខ្ញុំបានលើកឡើងមិញអញ្ចឹងគាត់ត្រូវការធ្វើកិច្ចសន្យាជួលផ្ទះគាត់ print ពុបធ្វើការងារនៅហាងកាហ្វេហ្នឹងតែម្ដងរួចរាល់តែហ្មងបាច់ចេញដល់ក្រៅទៀតទេបាទហើយមិនមែនតែតាមហាងកាហ្វេគឺគ្រប់ទីកន្លែងទាំងអស់យើងដាក់ម៉ាស៊ីន print anywhere anytime ហ្នឹងជាបច្ចេកវិទ្យារបស់ជប៉ុនវ៉ាវបាទបាទនៅក្នុងគម្រោងទៀតឬក៏ចាប់ដើមខ្លះហើយវាជាគម្រោងរបស់ដៃគូរបស់ខ្ញុំដែលគាត់នឹងត្រូវ MOU របស់ខ្ញុំនៅពេលរយៈពេលប៉ុន្មានខែទៀតតាមពិតយើងត្រូវធ្វើយូរហើយប៉ុន្តែដោយសារ COVID COVID យើងមានការងារខ្លះវាត្រូវរាំងស្ទះប៉ុណ្ណឹងបាទបាទរាំងរាំងស្ទះអញ្ចឹងហើយក៏យើងពាយាមកដល់ប្រហែលជាមកខែកន្លះទៀតតាមស្ដាប់អ្វីដែលគាត់ជំរាបជូនមកខាងខ្ញុំបាទហើយតើតោងជាមួយការ install មិនហ្នឹងគឺ free ណា free អត់មានគិតថវិកាទេបាទអញ្ចឹងល្អផ្សេងមែនតើ head poll ដែលកន្លងមកនេះដែលយើងលក់សភើដែលជាស្នាដៃអ្នកកម្មសិទ្ធិបញ្ញារបស់អ្នកនិពន្ធក្នុងស្រុករបស់យើងដាច់ហ្នឹងគឺដោយសារវាផ្សារភ្ជាប់ទៅនឹងគេថាគាត់ទិញសភើមួយក្បាលគាត់ខ្លាយទៅជាសមាជិកនៅក្នុងនោះពេញមួយជីវិតតែម្ដងល្អមែនតើមានន័យថាគាត់អាចអានសភើ free កម្រងទិញឯកសារ free ពេញមួយជីវិតតែម្ដងបាទបាទអញ្ចឹងយើងលើកស្ទួយស្នាដៃអ្នកនិពន្ធក្នុងស្រុកយើងទេក្នុងគោលបំណងហ្នឹងគឺបាទបាទបាទតើតួងជាមួយនឹងកម្មសិទ្ធិបញ្ញានេះទីសោតយើងបើកវងចរតិចចង់ឲ្យពោបញ្ជាក់បើជាការសភើនោះអ្នកនិពន្ធប្រហែលឆ្នាំគាត់អ៊ូថាលក់មិនដាច់វាមានបញ្ហាលក់មិនដាច់ហើយតែបញ្ហា copy ចម្លងនេះវាជាបញ្ហាមិនដឹងថាចុះ library app របស់យើងនេះចោតដែរទេលោកបាទបាទមែនទែនទៅជាសំណួរល្អហើយវាជាកង្វល់របស់អ្នកនិពន្ធទូទៅដែលខ្ញុំធ្លាប់ជួបកន្លងមកបាទព្រោះអីកន្លងមកសភើគឺត្រូវបានបោះពុំបាទហើយបោះពុំនៅក្នុងប្រជាជាតិកម្ពុជារបស់យើងគឺទម្លាប់មួយរបស់អ្នកអានក៏ដូចជាមនុស្សទូទៅភាគច្រើនគាត់យកទៅដូចនេះអញ្ចឹងបងគាត់យកទៅចម្លងចែកគ្នាប្រើប្រាស់ដូចអញ្ចឹងទៅសភើក៏ដូចគ្នាដែរអញ្ចឹងហើយអ្វីដែលជាការខិតខំប្រឹងប្រែងអ្វីដែលជាញើសឈាមរបស់ពួកគាត់នឹងត្រូវបានគេហៅថាការផ្ដល់តម្លៃមកនៅមានកម្រិតនៅឡើយហើយពាក់ព័ន្ធជាមួយនឹងច្បាប់ការពារកម្មសិទ្ធិបញ្ញារបស់យើងក៏ដូចថានៅមានកម្រិតដែរណាមានកម្រិតដែរណាបាទអញ្ចឹងហើយធ្វើឲ្យការលក់របស់គាត់អត់សូវរីចម្រើនប្រមាណទេដោយសារបរិមាណអត់សូវបានច្រើនដោយឡែកនៅក្នុង e-library របស់យើងនេះគឺយើង protect ខ្លាំងមែនទែនគឺយើងការពារខ្លាំងមែនទែនចំពោះស្នាដៃកម្មសិទ្ធិបញ្ញាព្រោះយើងដឹងពីបញ្ហាដែលកើតឡើងកន្លងមកគឺសភើរបស់ពួកគាត់គឺអតិជនគាត់សិស្សនិស្សិតហ្នឹងគាត់អាចមើលបានក្នុង device របស់គាត់មួយបាទប៉ុន្តែគាត់អត់អាច share អត់អាច screenshot បាទអត់អាច print ចេញក្រៅបានទេក្រៅពីឯកសារ free print បានឯកសារ free ប៉ុន្តែដោយឡែកអ្វីដែលជាស្នាដៃកម្មសិទ្ធិបញ្ញាគឺអត់អាច print បានទេអត់អាច screenshot share ចែកគ្នាបានទេយើងធ្វើចេះគឺដើម្បីអីដើម្បីអ្នកនិពន្ធគាត់មានភាពកក់ក្ដៅក្នុងការការពារស្នាដៃកម្មសិទ្ធិបញ្ញារបស់ពួកគាត់ក្នុងការសហការជាមួយយើងបាទហើយគាត់មានកម្លាំងចិត្តក្នុងការនិពន្ធក្នុងការរៀបរៀងក្នុងការចំណាយពេលវេលាដើម្បីចងក្រងសភើល្អល្អដែលវាពាក់ព័ន្ធជាមួយនឹងបរិបទចំនួនបរិបទផ្នែកកំណត់អីផ្សេងៗទៀតដោយសារតែយើងធ្វើគេហៅថាវិធីការពារបែបនេះបាទលោកឌីណាចង់ឲ្យលោកលើកយកបទពិសោធន៍កន្លងមកដែលយើងបើករយៈពេលបានប្រហែលឆ្នាំហើយនៃ library នេះហើយទទួលបាន feedback ពីអ្នកនិពន្ធបែបណាខ្លះពេលដែលគាត់មុននឹងចូលហើយនឹងគាត់ក្រោយចូលណាបាទមែនទែនទៅសកម្មភាពដែលខ្ញុំបង្កើត e-library នេះ
ដែលខ្ញុំកន្លងមកខ្ញុំធ្វើការតាមរោងកាហ្វេជាមួយនឹងក្រុមការងារជាមួយនឹងយុវជនជាមួយនឹងជនពិការដោយសារការបង្កើតឡើងវាមានតក្កៃកផ្សេងផ្សេងហើយគួបមកធ្វើឲ្យយើងអាចធ្វើរឿងនឹងបានដោយសារទី1ខ្ញុំឃើញជនពិការដែលគាត់មានសមត្ថភាពតែគាត់ខ្វះខ្វះឱកាសបាទកាយសម្បទាហើយខ្វះលទ្ធភាពបងបាទអញ្ចឹងខ្ញុំប្រមូលពួកគាត់ក្នុងការមកធ្វើការជាមួយ e library របស់យើងទី1ទី2ខ្ញុំឃើញថាសមាគមអ្នកបញ្ចូលសម្លេងកម្ពុជាគាត់ល្បីឈ្មោះល្បីសម្លេងប៉ុន្តែគេអាចស្គាល់ឈ្មោះរបស់គាត់ហើយជីវភាពរបស់គាត់ឱកាសក្នុងការរកប្រាក់ចំណូលរបស់គាត់ក៏នៅមានកម្រិតដែរអញ្ចឹងហើយបានខ្ញុំប្រមូលធនធានដែលមានហ្នឹងច្បាច់បញ្ចូលគ្នាហើយយើងធ្វើរឿងហ្នឹងមកអញ្ចឹងសកម្មភាពដែលខ្ញុំធ្វើមកជាមួយពួកគាត់នឹងវាចូល2ឆ្នាំហើយជិត2ឆ្នាំហើយតែខ្ញុំសម្ពោធជាផ្លូវការនៅសន្តានគារលើ Royal ហ្នឹងគឺរយៈពេល79ខែនេះទេបាទអញ្ចឹងយើងសម្ពោធជាផ្លូវការត្រឹមតែរយៈពេល9ខែនេះទេហើយទៀតសោតអ្វីដែលខ្ញុំជួបប្រទះនៅពេលដែលចាប់ដើមដំបូងជាមួយអ្នកនិពន្ធព្រោះទីមួយយើងក្មេងបាទប៉ុន្តែក្មេងតែខ្ញុំទេប៉ុន្តែអ្នកធ្វើការខ្ញុំគាត់សិតចាស់ចាស់ទេហើយគាត់សិតតែមកពីស្ថាប័នរដ្ឋក៏ដូចជាស្ថាប័នឯកជនដែលពួកគាត់មានបទពិសោធន៍ច្រើនមែនទែននឹងការគ្រប់គ្រងដឹកនាំចាត់ចែងហ្នឹងអញ្ចឹងគាត់ហាក់បីដូចជានៅមានអារម្មណ៍អល់ឯកច្រើនមែនទែនពាក់ព័ន្ធជាមួយការសហការណាបាទដោយសារវាថ្មីនៅក្នុងវិស័យកម្មជាវាថ្មីមែនទែនហើយគាត់មានការបារម្ភច្រើនមែនទែនពាក់ព័ន្ធជាមួយការផ្ដល់ទិន្នន័យរបស់គាត់ហ្នឹងឲ្យមកយើងអញ្ចឹងគាត់ខ្លាចយើងហ្នឹងយកទៅកូពីចម្លងអីអញ្ចឹងទៅប៉ុន្តែសួរសំណួរសួរត្រឡប់ទៅវិញថាចុះគាត់ធ្វើបែបពីមុនថាមានអីការពីអត់គាត់បោះពុំហ្នឹងគេយកទៅកូពីបានដូចតែគ្នាទេប៉ុន្តែអ្វីដែលយើងធ្វើឲ្យគាត់មានភាពកក់ក្ដៅគឺយើងមានមន្ត្រីសាការីមានមេធាវីដែលគាត់ប្រថាប់ត្រាដល់អ្នកគ្នាបើសិនជាបែកធ្លាយស្នាដៃកម្មសិទ្ធិបញ្ញាចេញពី e-library របស់យើងគឺយើងទទួលខុសត្រូវបាទអញ្ចឹងហើយនេះគឺជាការផ្ដល់ទំនុកចិត្តមួយសម្រាប់ពួកគាត់ដើម្បីឲ្យពួកគាត់មានភាពកក់ក្ដៅក្នុងការសហការជាមួយយើងហើយមួយទៀតគឺក្នុងកិច្ចសន្យាក៏យើងទៅសេដែរគឺការចំណូលរបស់គាត់គឺ passive income បន្ទាប់ពីគាត់ឧទាហរណ៍ថាយើងនិយាយឲ្យគាត់ស្ដាប់ថាបន្ទាប់ពីគាត់បាត់បង់ជីវិតហើយក៏ដោយក៏ចំណូលរបស់គាត់នៅតកូនតចៅបាទរហូតដល់50ឆ្នាំ50ឆ្នាំល្អមែនទែនបាទ50ឆ្នាំក្រោយបន្ទាប់ពីគាត់បាត់បង់ជីវិតណាបាទអញ្ចឹងហើយគាត់សប្បាយចិត្តនៅពេលដែលគាត់ធ្លាប់តែអអន់សពន់ចិត្តនៅពេលដែលចាប់ផ្ដើមដល់ពេលបច្ចុប្បន្ននេះគាត់ទទួលបានលទ្ធផលអ្វីត្បិតថាវាមិនទាន់ច្រើនណាស់ណាទេប៉ុន្តែគាត់សប្បាយចិត្តដោយសារគាត់អត់មានចំណាយទេប៉ុន្តែបាទហើយគាត់បានទាំងភាពល្បីល្បាញបានទទួលទាំងចំណូលអញ្ចឹងហើយគាត់មានភាពរីករាយមែនទែនក្នុងការសហការជាមួយពួកយើងបាទតើរយៈពេលចុងក្រោយនេះអ្នកនិពន្ធល្បីល្បីនៅក្នុងស្រុកហ្នឹងតើគាត់ចាប់អារម្មណ៍ e-library យើងដល់កម្រិតណាដែរបាទបាទមែនទែនទៅមានអ្នកនិពន្ធដែលគាត់ថ្មីថ្មីជាច្រើនបាទក្រោយពីគាត់ធម្មតានៅពេលដែលខ្ញុំសហការជាមួយអ្នកនិពន្ធល្បីល្បីខ្ញុំមាន MOU ក៏ដូចជាមានសារព័ត៌មានអញ្ចឹងណាអញ្ចឹងគាត់តាក់ទងសុំដាក់សភៅរបស់ពួកគាត់នៅក្នុងដាក់លក់នៅក្នុង e-library របស់យើងអញ្ចឹងអ្នកនិពន្ធថ្មីថ្មីគាត់សុំយើងដាក់ប៉ុន្តែអ្នកនិពន្ធជើងចាស់គឺការផ្ដល់តម្លៃឲ្យគាត់គឺនៅតែជារឿងដែលសំខាន់គឺពួកខ្ញុំស្នើសុំពួកគាត់ដើម្បីសហការហើយបច្ចុប្បន្ននេះគឺអ្នកនិពន្ធល្បីល្បីគឺយើងបានសហការបានស្ទើរតែទាំងអស់ហើយប៉ុន្តែសភៅមួយចំនួនយើងត្រូវការប្រើធនធានមនុស្សច្រើនមែនទែនដោយសារអីសភៅខ្លះគាត់មានតែ file PDF បាទសភៅខ្លះគាត់បាត់ file ដើមអស់អញ្ចឹងហើយខ្ញុំត្រូវប្រើក្រុមការងារទាំងថៃឡើងវិញបាទក្រុមការងារទាំងនៅក្នុង office ទាំង freelance ជួយច្រើនមែនទែនអញ្ចឹងបច្ចុប្បន្នយើងកំពុង typing ច្រើនហើយការងារច្រើនហើយអាហ្នឹងគឺសភៅដែលមានស្រាប់បាទមួយវិញទៀតសភៅដែលយើងបង្កើតដោយខ្លួនឯងសភៅដែលអាចនិយាយបានថាជាសភៅដែលជាវាឆ្លើយតបទៅនឹងបរិបទអាជីវកម្មដូចជារបស់អង្គការមួយចំនួនដែលគាត់ចូលរួមចែកចម្លែកចំណេះដឹងរបស់គាត់តាមរយៈសភៅពាក់ព័ន្ធមកចរណាទ្របពាក់ព័ន្ធជាមួយនឹងការធ្វើអាជីវកម្មរបស់គាត់អញ្ចឹងណាបាទអញ្ចឹងយើងមកមេញឹកក្នុងការធ្វើសភៅនឹងផងដែរហើយយើងត្រូវការអ្នកនិពន្ធច្រើនមែនទែនហើយបច្ចុប្បន្នអ្នកនិពន្ធក្នុងក្រុមហ៊ុនភាគច្រើនលោកក្នុងក្រុមហ៊ុនបាទក្នុង e-library របស់ខ្ញុំភាគច្រើនគឺលោកអញ្ចឹងហើយគាត់យល់ដឹងច្រើនពាក់ព័ន្ធជាមួយនឹងភាសាពាក់ព័ន្ធជាមួយនឹងគុណតម្លៃក្នុងការសរសេរសភៅទាំងមិនឲ្យវាមានគុណភាពបាទហើយក្នុងនោះផងដែរក្នុង mobile app របស់យើងគិតគូរពីគុណភាព
គេហៅថាសុខភាពកៅភ្នែកណាមានន័យថាអតិជនគាត់មើលព្រោះធម្មតាមើលតាមទូរស័ព្ទវាអាចប៉ះពាល់ភ្នែកប៉ុណ្ណេះប៉ុណ្ណេះអញ្ចឹងយើងមានគេហៅថាកលែងសេរីពលឺចុះឡើងក៏ដូចជាដូរទំដូរពោះពោះ cover សភៅចង់បានកាក់អំពៅខ្មៅសអីបានបាទហើយតឡើងអសទំហំអសថយចុះឲ្យបានតាមចិត្តបាទហើយបើគាត់អត់ចង់ស្ដាប់គាត់បើកឡានជិះម៉ូតូអីគាត់ដាក់កាសស្ដាប់ទៅមានយូរយូរអូយូរអញ្ចឹងវាងាយស្រួលកន្លែងហ្នឹងហើយអ្នកអានដែលគាត់ជឿសភៅកន្លងមកគាត់ពេញចិត្តមែនតើគាត់ពេញចិត្តត្រង់ថាមានអូយូរបាទមានអូយូរសំឡេងបាទបាទនៅវគ្គបន្ទាប់យើងនៅតែសួរទៅកាន់លោកជីដេណាជាបន្តទៀតប៉ុន្តែនៅពេលនេះសូមឲ្យបងប្អូនកំពុងទស្សនាតាមរយៈទំព័រ Facebook ជួយ Share បានច្រើនផងដើម្បីនឹងប្រជាប្រិយទូទៅបានដឹងជាច្រើនតាក់ទងជាមួយនឹងអត្ថប្រយោជន៍នៃ e-library នេះផងដែរពីកម្មវិធីសូមអនុញ្ញាតសម្រាប់តែមួយភ្លែតទេបាទស្វាគមន៍ប្រិមិត្តមកកាន់វគ្គបន្ទាប់នៅក្នុងកម្មវិធីចែកគ្នាមើល CNC យើងកំពុងតែធ្វើដំណើរមកដល់ពាក់កណ្ដាលផ្លូវហើយជុំវិញប្រធានបទបានគឺបណ្ណាល័យអេឡិចត្រូនិកនិងកន្លឹះសំខាន់សំខាន់សម្រាប់ថ្នាក់ដឹកនាំសម័យថ្មីតែម្ដងដែលមានវាគ្មិតគិតយូគឺលោកជាឌីណាបាទប្រិមិត្តបានដឹងហើយថាយើងមុននឹងទៅដល់សំណួរជាច្រើននៅនឹងជំរាបសួរយើងក៏មិនភ្លេចអនុញ្ញាតអរគុណទៅដល់អ្នកដែលបានឧបត្ថម្ភកម្មវិធីនៅក្នុងវគ្គទី3នេះជាមុនសិនផងដែរបាទសូមអរគុណទៅដល់នីអូទីកាបាមប្រើនីអូទីកាបាមជាប្រចាំដើម្បីឲ្យសាច់ដុំដំណើរការបានល្អនិងជួយបំបាត់ការឈឺចាប់ហើយអរគុណបន្តមកទៅដល់ព្រីមណូប៊ូហ្វូមលាងមុខធម្មពលធម្មជាតិទន់ល្មើយស្អាតឥតខ្ចោះហ្វូមលាងមុខព្រីមណូប៊ូលោកកាឌីណែយើងកំពុងតែជជែកគ្នាអំពីប្រធានបទមួយដ៏គួរឲ្យចាប់អារម្មណ៍អញ្ចឹងមិនយើងមិនបង្កប់ឲ្យថាថ្នាក់ដឹកនាំគឺជាបុគ្គលដែលគាត់មានចំណេះដឹងច្រើនបាទបុគ្គលដែលគាត់សិក្សាស្រាវជ្រាវគឺច្រើនជាងបុគ្គលធម្មតាអាចជាចំណេះដឹងគាត់ដែលខ្លះពីច្រើនគឺបានទៅលើការសិក្សាស្រាវជ្រាវអំណាចនឹងតែម្ដងអញ្ចឹងក៏ចង់ដឹងទស្សនៈផ្ទាល់ខ្លួនរបស់លោកតើវិធីកសាងថ្នាក់ដឹកនាំសម័យមុនគឺតកតងនឹងចំណេះដឹងហើយនឹងបច្ចុប្បន្នតើមានភាពខុសប្លែកគ្នាដោយម្ដេចខ្លះដែរបាទតាមការពិតបើយើងនិយាយពីសុំនិយាយពីយមនៃភាពជាអ្នកដឹកនាំសិនណាបាទបាទភាពជាអ្នកដឹកនាំបើយើងនិយាយទៅគឺវាសំដៅទៅលើដំណើរការមួយដែលវាជះឥទ្ធិពលទៅដល់មនុស្សជុំវិញខ្លួនដើម្បីសម្រេចគោលបំណងអ្វីមួយឬក៏គោលដៅអីមួយបាទភាពជាអ្នកដឹកនាំគឺអត់សំដៅទៅលើតួនាទីតំណែងអីទេតែវាសំដៅទៅលើគេហៅថាបុគ្គលភាពនឹងផ្ទាល់ដែលមានភាពជាអ្នកដឹកនាំ leadership បាទអញ្ចឹងខ្ញុំឧទាហរណ៍ថាដូចពូសំពូសំម្នាក់នឹងគាត់ជាកម្មករសំណង់បាទបាទប៉ុន្តែគាត់ហាក់បីដូចជាគាត់មានភាពជាអ្នកដឹកនាំក្នុងខ្លួនគាត់ចេះប្រើមនុស្សបាទគាត់ចេះប្រើមនុស្សគាត់ចេះលើកទឹកចិត្តមនុស្សគាត់ចេះគេហៅថាជំរុញមនុស្សឲ្យធ្វើការបាទអញ្ចឹងហើយយូរយូរយូរទៅតកែថ្នាក់ដឹកនាំគាត់ឃើញគាត់លើកឲ្យជាមេការអញ្ចឹងទៅអញ្ចឹងហើយខ្ញុំចង់បញ្ជាក់ថាភាពជាអ្នកដឹកនាំនេះគឺមិនមានន័យថាដល់តែមានតំណែងបានមនុស្សនឹងមានភាពជាអ្នកដឹកនាំទេបាទគឺភាពជាអ្នកដឹកនាំវាឆ្លងកាត់ពីការមានពីកំណើតទី1ទី2ឆ្លងកាត់តាមរយៈការរៀនសូត្របាទអញ្ចឹងហើយអ្នកដឹកនាំគឺគេហៅថាខ្ញុំឃើញថាអ្នកដឹកនាំសម័យមុនភាគច្រើនគាត់មានការលាក់លៀមច្រើនពាក់ព័ន្ធជាមួយនឹងការចែកលែកចំណេះដឹងបទពិសោធន៍ក៏ដូចជាជំនាញរបស់គាត់ទៅកាន់បុគ្គលិកក្រៅមកវត្តក៏ដូចជាសាធារណជនទូទៅផងដែរគឺភាគច្រើនគាត់មានការលាក់លៀមច្រើនមានពាក្យស្លោកមួយគឺនិយាយថាអ្នកមានរក្សាខ្សត់ដោយសពុតពតដោយសពុតពតពីក្រៅអ្នកប្រាជ្ញរក្សាខ្លៅដោយសពុតនៅសម្បានបាទពឹងសម្បានអញ្ចឹងហើយនេះគឺជាពាក្យស្លោកដែលនិយាយអំពីដំណើរនៃការរស់នៅក្នុងសង្គមណាបាទហើយយើងឃើញថាការដឹកនាំពីមុនជាពិសេសអ្នកដឹកនាំពីមុនគាត់ច្រើនតែលាក់លៀមអញ្ចឹងតែបច្ចុប្បន្នគឺខុសពីហ្នឹងអ្នកដឹកនាំសម័យថ្មីគឺចូលចិត្តចែកចែកបទពិសោធន៍ចំណេះដឹងតាមប្រព័ន្ធផ្សព្វផ្សាយហើយអញ្ចឹងហើយខ្ញុំឃើញថាអ្នកដឹកនាំសម័យមុនគាត់ភាគច្រើនគាត់តែងតែគេថាថាអ្នកចេះតែងធ្វើល្ងង់ហើយខ្ញុំរកឃើញថាវាជាហេតុផលមួយដែលធ្វើឲ្យអ្នកល្ងង់នៅតែបន្តល្ងង់ដោយសារអីអ្នកចេះគាត់បានលាក់ខ្លួនលាក់មុខទាល់ទៅដល់ថ្ងៃស្លាប់ដោយមិនព្រមចេញមុខមកបង្រៀនបណ្ដោះបណ្ដាលចែកលេខបទពិសោធន៍ចំណេះជំនាញរបស់គាត់ទៅកាន់អ្នកល្ងងទេបាទហើយមួយវិញទៀតអ្នកដឹកនាំពីមុនច្រើនតែគេហៅថាមានតែតាំងខ្លួនធ្វើជាអ្នកក្រភាគច្រើនណាបាទមាន
ក្លែងខ្លួនធ្វើជាអ្នកក្រហើយវាជាហេតុផលមួយដែលធ្វើឲ្យអ្នកក្រនៅតែក្រដោយសារអីអ្នកមានបានលាក់ខ្លួនបន្លំខ្លួនធ្វើអ្នកក្រដើម្បីគេចពីបន្ទុកក្នុងការជួយជនក្រីក្រអញ្ចឹងយើងមើលឃើញថាវិធីមួយដែលល្អនៅក្នុងការជំរុញការអភិវឌ្ឍយ៉ាងពិតប្រាកដទាំងនៅក្នុងស្ថាប័នរដ្ឋស្ថាប័នឯកជនក្តីគឺអ្នកចេះល្មមត្រូវចេញមុខអ្នកទុនខ្សោយអ្នកដែលងងខ្លៅអញ្ចឹងណាហើយអ្នកមានល្មមមុំក៏ដល់ពេលដែលត្រូវបរិច្ចាគខ្លះផងដែរការបរិច្ចាគនោះគឺมันសំដៅទៅលើតែមាសប្រាក់លុយកាក់តែមួយមុខទេគឺយើងសំដៅទៅលើបទពិសោធន៍ចំណេះដឹងទូនីតិភារកិច្ចកាតព្វកិច្ចលក្ខណឹងឡាខ្ញុំគិតថាឲ្យតែវាជាសកម្មភាពមួយដើម្បីចូលរួមអភិវឌ្ឍធនធានមនុស្សក៏ដូចជាសេដ្ឋកិច្ចសង្គមជាតិយើងគិតថាយើងគួរតែនាំគ្នាចេញមុខដើម្បីចូលរួមចែកអំលែកទៅដល់សង្គមយើងទាំងអស់គ្នាបាទខ្ញុំជឿថាអ្នកដឹកនាំសម័យថ្មីខ្ញុំឃើញថាថ្មីត្បិតតែខ្ញុំមិនប៉កែនិយាយមិនប៉កែវោហាហើយក៏មិនមានគរុកសលនៅក្នុងការបង្រៀនអីប៉ុន្តែក៏ខ្ញុំមានការចែកអំលែកអាចណែដឹងខ្លីខ្លីខ្លះខ្លះទៅតាម YouTube ក៏ដូចជាតាមនៅក្នុង page របស់ខ្ញុំផ្ទាល់បាទអញ្ចឹងហើយខ្ញុំឃើញថាយុវជនសម័យថ្មីក៏ដូចជាអ្នកដឹកនាំសម័យថ្មីក៏ចូលចិត្តចែកអំលែកចំណេះដឹងរបស់ពួកគាត់ដែលមានហ្នឹងទៅកាន់យុវជនក៏ដូចជាសហគ្រិនចំនួនថ្មីឲ្យពួកគាត់បានដឹងបានយល់ជា guide មួយជា guideline មួយសម្រាប់ឲ្យពួកគាត់ដើរដឹងថាផ្លូវណាខុសផ្លូវណាត្រូវអញ្ចឹងហើយវាជា tool មួយសម្រាប់តម្រង់ទិសដៅសម្រាប់យុវជនចំនួនថ្មីដើម្បីឲ្យពួកគាត់ជាផុតពីការបរាជ័យដែលវាច្រើនហួសហេតុពេកណាជាធម្មតាការធ្វើចំនួនវាយើងគ្មានពេលច្រើនដើម្បីរត់គេចពីភាពបរាជ័យអញ្ចឹងវាត្រូវការការចាប់ផ្ដើមប៉ុន្តែយើងការចាប់ផ្ដើមក៏ត្រូវទីការចាប់ផ្ដើមមួយដែលល្អណាកុំឲ្យយើងវារបួសធ្ងន់ពេកដែលវាបាក់ងើបឡើងវិញពេកបាទឃ្លាមួយក៏គេតែនិយាយដូចនេះថាកាន់តែឲ្យកាន់តែបានណាបាទបាទគឺយើងកាន់តែចែករំលែកគឺយើងកាន់តែបានច្រើនមកវិញហ្នឹងបាទហើយដល់ឲ្យអ្នកនឹងទទួលកាន់តែច្រើនដូចគ្នាបាទអ្នកដឹកនាំខ្ញុំឃើញថាអ្នកដឹកនាំជំនាន់មុនណាបាទខ្ញុំសូមបន្ថែមបន្តិចទៀតអ្នកដឹកនាំជំនាន់មុនភាគច្រើនគាត់គេហៅថាចូលចិត្តប្រើអំណាចបាទបាទគាត់គិតថាប្រើអំណាចទៅគេខ្លាចទៅបាទល្អអញ្ចឹងណាអញ្ចឹងតាមពិតអ្នកដឹកនាំសម័យថ្មីអត់គិតអញ្ចឹងទេគេថាអ្នកដឹកនាំឆ្លាតមិនអំនួតអ្នកដឹកនាំឆ្កួតអួតផងគម្រាមផងសុំម្ដងទៀតលោកបាទបាទអ្នកដឹកនាំឆ្លាតមិនអំនួតអ្នកដឹកនាំឆ្កួតអួតផងគម្រាមផងបាទថ្មីខ្ញុំជាអ្នកដឹកនាំម្នាក់យើងត្រូវតែមានសីលធម៌គុណធម៌នៅក្នុងខ្លួនបាទអាចនិយាយបានថាយើងដឹកនាំកូនចៅយើងធនធានមនុស្សយើងបុគ្គលក្រមអាវត្តយើងដោយគុណធម៌គុណធម៌យើងមានន័យថាយើងព្រមវិហារធម៌មានន័យថាវាមានពាក្យថាមេត្តាករុណាបុគ្គលមេត្តានឹងឯងអញ្ចឹងហើយពាក្យថាកូនចៅហេតុអីបានគេប្រើពាក្យថាកូនចៅមានន័យថាយើងជាថ្នាក់ដឹកនាំនឹងគឺជាម្ដាយឪពុករបស់គេហើយអញ្ចឹងយើងត្រូវតែណែនាំគេដោយមាន4នឹងឯងមេត្តាករុណាឧបការមុទិតានឹងឯងអញ្ចឹងហើយខុសត្រូវអីគឺយើងមានសិលធម៌គុណធម៌មានព្រមវិហារធម៌ដើម្បីណែនាំពួកគាត់មានគិតថាធ្វើម៉េចឲ្យគេខ្លាចព្រោះពាក្យថាគេខ្លាចគឺខុសពីគេគោរពខុសពីគេគោរពបាទបងនិយាយទៅខ្លាចក៏អាចគេអាចខ្លាចនៅមុខឯងតែក្រោយខ្នងគេអត់ខ្លាចទេបាទប៉ុន្តែបើយើងធ្វើឲ្យគេគោរពវាភ្ជាប់ជាមួយនឹងពាក្យថាស្រឡាញ់បាទអញ្ចឹងវាខុសគ្នាកន្លែងហ្នឹងហើយជាអ្នកដឹកនាំសម័យថ្មីខ្ញុំគិតថាគួរតែចេះ3ទី1ចេះសរសើរអ្នកមានសមត្ថភាពទី2ចេះលើកទឹកចិត្តអ្នកអសមត្ថភាពទី3ចេះជំរុញអ្នកចង់មានសមត្ថភាពព្រោះក្នុងស្ថាប័នយើងមាន3ហ្នឹងណាមាន3ហ្នឹងហើយខ្ញុំឃើញថាស្ថាប័នណាក៏វាមានបុគ្គលិក3ប្រភេទផងដែរបុគ្គលិកទី1គឺគេហៅបុគ្គលិកប្រភេទអន់ណាបុគ្គលិកប្រភេទទី1ហ្នឹងគឺយើងឲ្យប្រាក់ខែគាត់100តែគាត់ធ្វើបានតែ30រៀលទេបាទមានន័យថាបុគ្គលិកប្រភេទហ្នឹងគេហៅបុគ្គលិកប្រភេទ O4 O4 F O H O ប៉ះអាលអួតអាងបាទគាត់អត់ចេះធ្វើអីក្រៅពីការងារអស់ហ្នឹងឯង O4 អញ្ចឹងហើយបុគ្គលិកប្រភេទទី1ហ្នឹងក្នុងស្ថាប័នគេអត់សូវចង់បានទេហើយខ្ញុំកាលពីចាប់ផ្ដើមអាជីវកម្មដំបូងក៏បរាជ័យក៏ដោយសារតែបុគ្គលិកប្រភេទហ្នឹងផងដែរហើយអញ្ចឹងហើយខ្ញុំគិតថាគួរតែជិះវៀងបើសិនជាមាននៅក្នុងស្ថាប័នអង្គភាពក៏ដូចជាអាជីវកម្មរបស់យើងគួរតែជុំព្យាយាមជំរុះចោលពាក្យចាស់គាត់ថាត្រីមួយស្អុយមួយស្អុយមួយកន្ត្រកហ្នឹងគឺប្រភេទបុគ្គលិកហ្នឹងគឺគួរតែជំរុះចោលបាទយើងអាចនិយាយបានថាឈើកង់ធ្វើត្រង់ឈើកង់
ឈើត្រង់ធ្វើទូកបាទប៉ុន្តែប្រភេទបុគ្គលិកហ្នឹងគឺយើងអាចឈើកង់ធ្វើកង់ធ្វើត្រង់ធ្វើទូកដែរព្រោះទុកគឺខូចទៅដល់បុគ្គលិកដែលល្អល្អហើយយកធ្វើអស់ឲ្យមែនតើបាទអញ្ចឹងត្រូវតែជំរុញចោលជាបន្តបាទប្រភេទបុគ្គលិកទី2យើងឲ្យប្រាក់ខែគាត់100ប៉ុន្តែគាត់ធ្វើបាន100ហ្នឹងហើយមានន័យថាបុគ្គលិកហ្នឹងអាចនិយាយបានថាកដាលអញ្ចឹងមានន័យថាយើងគាត់គោរពតាម policy របស់ក្រុមហ៊ុនម៉ោង8ចូលធ្វើការម៉ោង5ចេញចង់ឲ្យក្រុមហ៊ុនរវល់មិនមានការងារអកេកាមិនក៏គាត់អត់ខ្វល់ដែរពួកគាត់ធ្វើទៅតាមប្រាក់ខែដែលផ្ដល់ឲ្យអញ្ចឹងហើយបុគ្គលិកប្រភេទហ្នឹងវាអត់ប៉ះពាល់អីដល់ស្ថាប័នទេហើយខ្ញុំឃើញថាបុគ្គលិកប្រភេទហ្នឹងនៅក្នុងស្ថាប័នឯកជនក្តីស្ថាប័នរដ្ឋក្តីគឺសបោបច្ចុប្បន្នណាបាទប៉ុន្តែបុគ្គលិកប្រភេទទី3ដែលជាបុគ្គលិកប្រភេទល្អហើយខ្ញុំជឿជាក់ថាស្ថាប័នណាក្រុមហ៊ុនឯកជនស្ថាប័នរដ្ឋក៏ដោយក៏ត្រូវការបុគ្គលិកប្រភេទហ្នឹងដែរគឺគេហៅថាយើងឲ្យប្រាក់ខែគាត់100តែគាត់ធ្វើដល់1000បាទបុគ្គលិកប្រភេទហ្នឹងគឺជាបុគ្គលិកដែលយកបេះដូងមកធ្វើការទី1គាត់ចេះឈឺឆ្អាលជាមួយអាជីវកម្មយើងជាមួយស្ថាប័នយើងគាត់ចេះកើតទុកគាត់ចេះខ្វល់ចេះខ្វាយគាត់ចេះទើសភ្នែកគាត់ចេះសន្សំសំចៃឲ្យស្ថាប័នយើងអញ្ចឹងហើយបុគ្គលិកប្រភេទហ្នឹងគឺតែងតែទទួលបានការលើកទឹកចិត្តការផ្ដល់ឱកាសទូននីតិកតាបកិច្ចលក្ខនឹងលក្ខក៏ដូចជាលៀបសការៈជាច្រើនពីអ្នកថ្នាក់ដឹកនាំហើយអាហ្នឹងវាជាច្បាប់ធម្មជាតិទេធម្មជាតិបាទជាច្បាប់ធម្មជាតិប៉ុន្តែបុគ្គលិកប្រភេទហ្នឹងវាកម្រវាកម្រមានអញ្ចឹងហើយបានបរទេសភាគច្រើនគេសម្ភារបុគ្គលិកគេគិតថាការអប់រំក៏ដូចជាការបណ្ដុះបណ្ដាលអភិវឌ្ឍចំណេះដឹងតាមក្រោយបានណាតែគេរើសបេះដូងមនុស្សសិនរើសបេះដូងមនុស្សបាទ passion រើសបេះដូងមនុស្សហ្នឹងថាស្មោះត្រង់ហើយចេះស្រឡាញ់អាជីវកម្មក៏ដូចជាថាបានដូចម្ចាស់ដែរគេអត់ស្ដាយក្នុងការរើសមកឲ្យអភិវឌ្ឍចំណាយលុយ training ឯងបាទអឺតើតើជាមួយនឹង vision ចក្ខុវិស័យរបស់ e library របស់លោកដែលជាស្ថាបនិកតែម្ដងបច្ចុប្បន្នយើងដើរមកដល់ដំណាក់កាលនេះបានប្រមាណ%ហើយនៃ goal ហើយយើងមានអ្វីនឹងចង់ធ្វើទៅថ្ងៃអនាគតទៀតបាទបច្ចុប្បន្ននេះគឺសិភៅដែលយើងមានគឺភាគច្រើនសិភៅក្នុងស្រុកបាទសិភៅក្នុងស្រុកហើយនឹងសិភៅបកប្រែភាសាបរទេសល្បីៗដែលយើងមានក្រុមការងារដើម្បីបកប្រែណាបាទប៉ុន្តែសម្រាប់ឆ្នាំ2021នេះយើងនឹងទៅដល់តាមពិតផែនការរបស់យើងគឺយើងត្រូវចេញទៅតាំងពីខែមុនអមេសប៉ុន្តែដោយសារ COVID COVID បាទអញ្ចឹងហើយយើងនឹងមានការសហការជាមួយនឹងប្រទេសជិតខាងយើងផ្សេងៗមានដូចជាម៉ាឡេហ្វីលីពីនជាមួយនឹងឧទាហរណ៍សិទ្ធិអចរណទ្រព្យផ្សេងៗដែលគាត់រៀបរៀងជាសភៅជាអីហ្នឹងយើងសហការក្នុងការដាក់បញ្ចូលមកក្នុង e library របស់យើងផងដែរអញ្ចឹងមានន័យថាសភៅរបស់យើងគឺ worldwide តែម្ដងហើយអ្នកអាន worldwide ដូចគ្នាល្អណាស់អ្នកនៅអានីសមុទ្រក៏ដូចជានៅខាងក្រៅប្រទេសសហភាពអឺរ៉ុបក៏គាត់អាចអានសភៅរបស់យើងបានដូចគ្នាដែរតាមរយៈចិនក៏បានអង់គ្លេសក៏បានបាទដោយសារតែពេលវេលាយើងក៏បានមកដល់ពេលសម្រាប់ទៅហើយគឺសោកស្ដាយមែនទែនចង់បន្តទៀតប៉ុន្តែដោយសារពេលវេលាយើងគឺមិនដំណើរផុសសង្ឃឹមថាឱកាសក្រោយនឹងមានប្រធានបទថ្មីមួយមកជាជាក់ចាំចឹងជាចុងក្រោយលោកមានពាក្យអ្វីនិយាយទៅកាន់ប្រិមត្តជនដែលកំពុងទស្សនាកម្មវិធីចែកគ្នាមើលសៀនសែតរបស់យើងមកសំជួយបាទបាទបាទជាចុងក្រោយខ្ញុំបាទក៏សូមគោរពថ្លែងអំណរគុណដល់ស្ថានីយ៍ទូតកងយុទ្ធពលខេមរៈភូមិន្ទប៉ូលី5ជាពិសេសគឺកម្មវិធីSeen Share ដែលបានផ្ដល់កិត្តិយសឲ្យខ្ញុំបាទចូលរួមចែកអំលែកនៅអត្ថប្រយោជន៍ពាក់ព័ន្ធជាមួយនឹងបណ្ណាល័យអេឡិចត្រូនិកក៏ដូចជាកន្លឹះខ្លះខ្លះពាក់ព័ន្ធជាមួយនឹងការដឹកនាំគ្រប់គ្រងស្ថាប័នក៏ដូចជាធនធានមនុស្សឲ្យមានប្រសិទ្ធភាពក្នុងនាមខ្ញុំបាទជាស្ថាបនិករបស់បណ្ណាល័យអេឡិចត្រូនិកខ្ញុំបាទជឿជាក់ថាបណ្ណាល័យអេឡិចត្រូនិកមួយនេះនឹងចូលរួមគេហៅថាផ្ដល់នៅដំណោះស្រាយដ៏ល្អបំផុតសម្រាប់មិត្តអ្នកអានទូទៅក៏ដូចជាចូលរួមអភិវឌ្ឍនៅវិស័យអប់រំបែប Digital ហើយនឹងចូលរួមអភិវឌ្ឍធនធានមនុស្សប្រទេសកម្ពុជាយើងឲ្យមានភាពល្អប្រសើរឡើងថែមមកកម្រិតទៀតផងដែរហើយខ្ញុំក៏រំពឹងទុកយ៉ាងមុតមមផងដែរថា e-library ថ្មីមួយនេះនឹងមានការគ្រប់គ្រងយ៉ាងច្រើនកកពីសំណាក់គ្រប់មជ្ឈដ្ឋានទាំងអស់ទូទាំងប្រទេសបាទបាទហើយជាចុងក្រោយខ្ញុំបាទក៏សូមថ្លែងអរគុណក៏ដូចជាជូនពរទៅដល់ទស្សនិកជនទាំងអស់ឲ្យជួបប្រទះតែសេចក្តីសុខសេចក្តីចម្រើនគ្រប់ក្រុមគ្រួសារទាំងអស់បាទសូមអរគុណហើយពីកម្មវិធី CNSR ចែកគ្នាមើលរបស់យើងក៏មានជាវត្ថុអនុស្សាវរីយ៍ពីផលិតផល Prime Notebook បន្តថាឥឡូវនេះទាំងសុភមរស់សុភមរីគឺចង់ស្អាតដូចគ្នាបាទយើងមានប្រភេទ cleansing gel ជាដើមជូនលោកផងដែរបាទសូមបាទបាទអរគុណបាទជាចុងក្រោយសូមថ្លែងអរគុណទៅដល់ក្រុមហ៊ុនព្រីមដែលបានផ្ដល់ជាកាដូដល់រូបខ្ញុំបាទបាទសូមឲ្យក្រុមហ៊ុន
ទទួលបានភាពជោគជ័យនិងមានការគ្រប់គ្រងច្រើនយ៉ាងច្រើនកកកពីអតិជនបាទសូមអរគុណពេលមកដល់ទូជនជាទីគោរពពេលវេលាបងយើងក៏បានមកដល់ពេលបញ្ចប់ទៅហើយសម្រាប់ប្រព្រឹត្តថ្ងៃនេះហើយបើសិនក៏ខានទស្សនាឡើងវិញនៅយប់ថ្ងៃអង្គារវេលាម៉ោង10ដល់ម៉ោង11យប់នៅពេលនេះខ្ញុំបាទជាមួយនឹងវាគ្មិនកិត្តិយសក៏ដូចជាក្រុមការងារកម្មវិធីចែកគ្នាមើលសៀនសែសូមអរគុណនិងសូមគោរពលាបាទ